ណាចាស់ចាស់មកចំនួនដែលនៅក្រៅប្រទេសណាចាស់ខ្លះថោកមកអត់តម្លៃទេណាអត់មានតម្លៃអត់ចេះចេះកសាងនៅតម្លៃកិត្តិយសខ្លួនឯងអត់សោះហ្មងចាស់ជំរាបសួរជំរាបសួរបអូខេអឺឆាហ្វណាន់ចាស់ជំរាបសួរចាស់ជំរាបសួរអឺបងជនតាចាស់ជំរាបសួរណាចាស់មកចំនួនខ្លះមកដល់ទឹកដីប្រទេសសេរីហើយគួរណាស់តែថែរក្សានៅតម្លៃសេចក្តីថ្លៃថ្នូរសម្រាប់ខ្លួនឯងប៉ុន្តែអត់ទេចរិតថោកបោលក្បាលចូលទៅត្រគេណាដូចអាតាស្អីគេហងសវណ្ណដូចអាស្អីអាចស្អីនឹងអាក្មេងមកចំនួនអីនេះអាក្មេងថោកទៀតនេះណាណាខំប្រឹងបោលក្បាលចូលទៅរត់ទៅចូលគេណាហើយខ្ញុំនិយាយរំលឹកហើយរំលឹកទៀតខ្ញុំទៅសើហ្មងចាខ្ញុំទៅសើខ្ញុំនៅតែសើឥឡូវយើងចូលវិធានបတ်ហ្មងចាក្មេងមកចំនួនក្បាលក៏ចាស់មកចំនួនដែលនៅបណ្ដាប្រទេសផ្សេងផ្សេងដែលមករស់នៅលោកសេរីនេះណាណាពីមុនមកសិតតែធ្លាប់ជេរបច្ចោណាក៏ដួយម៉ែអាសែននឹងនៅលើគោកអូជេរមរាយកាយឪពុកចឹងបានថាខ្ញុំសរសើរវាខ្ញុំសរសើរវាណាស់ដែលវាក្បាលកចាស់អាយុប៉ុណ្ណឹងហើយវានៅវាធ្វើចិត្តបានណាខ្ញុំសរសើរវាថាអានឹងរងឲ្យវាវិកលចរិតវាឈួតឬមួយក៏វាជាណាតែខ្ញុំចង់ជម្រាបថាចេះបងខ្ញុំគឺឯករាជ្យខ្ញុំអត់កាន់ជើងខាងណាចៅខាងណាទេហើយខ្ញុំសង្ឃឹមថាបងប្អូនដែលចូលរួមខមមិននេះក៏វាយតម្លៃទៅតាមនឹងដែរចាជំរាបសួរបងណារីចាជំរាបសួរចាអឺមនីមនីហៈចាបងអានអសខឲ្យក៏សុំអធិស្ឋានចាដោយសារតែខ្ញុំអង់គ្លេសវាលាយចាអញ្ចឹងមូលហេតុអីបានខ្ញុំសរសើរហ៊ុនសែនដោយស្មោះអស់ពីចិត្តណាដោយសារអីណាមនុស្សខ្ញុំហ៎តើអញ្ចេះគឺអញ្ចេះហើយវាមិនអាចអញ្ចេះទេយល់ទេតែអ្នកខ្លះអញ្ចេះហើយអញ្ចេះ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 ចង់និយាយកលັບកັບផ្កាណាអាខ្លះទៅបាញ់វិញរត់សមរភូមិណាទាំងស្រីទាំងប្រុសខ្ញុំសង្កេតឃើញហើយអញ្ចឹងបានថាអ្នកនៅហ្វីលីពីននេះមួយញីបាញ់វិញសមរភូមិដឹងអណាណៃឯងនិយាយពីក្របរ៉ាហ្វាល់គាត់នឹងរេនបឹងក្បាលអាណាឲ្យប្រកាសឯណាមួយហ្នឹងហើយចំណែកអាមួយនៅក្រៅប្រទេសនេះមួយទៀតក្បាលកចាស់ហើយឈ្មោះស្អីគេទេណាក៏បាញ់វិញសមរភូមិដែរវិញសមរភូមិហើយអាហ្នឹងខ្ញុំដាក់ងាយឲ្យអាពលនឹងសាក់និយាយពីសាក់ពាក់នោះសាក់ពាក់គ្មានសម្ដាប់ធ្នាប់ទេឲ្យតែពេលគេឡាយអូគេពាក់សាក់គេមិនដឹងសាក់ចេញពីប្រហោងបែរវាមកពីណាក្បាលកចាស់ចំណាស់ហ្នឹងនៅចង់ពាក់សាក់តាណាទៀតអាងាប់ឯងហ្នឹងណាសួរឯងមើលហើយបាល់ក្បាលឥឡូវសិតបាល់ក្បាលត្រស៊ីភីភីទាំងអស់ត្រស៊ីភីភីទាំងអស់ខ្ញុំទៅសើមែនខ្ញុំទៅសើត្រង់ថាបើគណៈបកប្រឆាំងណាគេធ្វើការរិះគន់វាតិចតួចដោយស្ថាបនារិះគន់ដោយសេចក្តីថ្លៃថ្នូរពាក្យគេហៅថាមិនប្រើពាក្យអសរោដូចខ្ញុំផងណាប្រើពាក្យគេហៅថាប្រើពាក្យដោយក្រមសីលធម៌យើងនិយាយចេះចាស់ចាណាគេទៅតែក្រៅពីដេកតែកោះត្រល់បងហ្នឹងហើយអញ្ចឹងពេលដែលគេរីគុណដោយក្រមសិលធម៌ណាពេលដែលគេជួយខ្មែរណាជួយអ្នកអត់ឃ្លានជួយអ្នករងគ្រោះណាដោយការផ្លាន់ផ្ទះអះផ្លាន់ដីដុតផ្ទះណាចោតគេដូចជាលោកអីគេកាសរាយនេះកាសរាយគេមិនដឹងកាសរាយហ្នឹងហើយហ្នឹងហើយចោតគេពីបាត់ញុះញង់ហ្នឹងក្បត់ជាតិហ៎អានឹងគ្រាន់តែយកអាហារយកស្បៀងអាហារទៅឲ្យខ្មែរដែលរងគ្រោះហ្នឹងណាអញ្ចឹងបានន័យថាអ្នកដែលទៅប្លន់ដីគេហ្នឹងអត់ក្បត់ជាតិទេវាធ្វើត្រឹមត្រូវហើយហើយអញ្ចឹងអីហ៎សួរឯងសាកមើលអញសួរឯងមើលពេលគេរិះគន់ដែរមិនប្រើពាក្យដែលក្រមសីលធម៌ណាមិនឲ្យតម្លៃឯងក្នុងនាមឯងជាក្បាលកចាស់ចំណាស់ហ្នឹងនេះឯងខឹងគេដែរហើយខឹងអញដែរឧទាហរណ៍ថាដូចអញអញ្ចឹងអញជេរឯងជេរម៉ែកាយឪពុកហើយជេរដល់ចដូនចតាឯងងាប់ដល់ស្នូដី7សណ្ដានទៀតនេះណាហើយឯងកំខឹងនឹងអញដោយសារអីគេមកពីទាំងវើពូចអាចោគេបាញ់យកឯងអាចោផ្ទះបាញ់អាចោផ្ទះផ្ទប់ទាំងយប់ទាំងថ្ងៃឯងនេះណាវាធ្វើទាំងវើតែថោកទៀតណាបង្កើតនៅប៉ពួកក្រុមមន្ត្រីពុករលួយដើរតែលួចប្លន់ប្រជាពលរដ្ឋណាអត់មានការធ្វើអន្តរាគមឬមួយក៏ចំណាត់ការណាមួយមានដំណោះស្រាយទេឥឡូវចេញឲ្យហ៎ណាអត់ហ៊ានចេញក្បាលខ្លួនឯងព្រោះអីក្បាលខ្លួនឯងវាស្អុយរលួយពេកទៅណាតាំងពីព្រៃឈើផងតាំងពីការពៀបង្គោលព្រំដែនមិនបានផងសន្យាកាត់ក្បាលកាត់ទាំងក្តិតម៉ែឯងនៅក្នុងស្នូដីទៀតក៏អត់កាត់ដែរណាអារឿងកូនមីចោលកចុយភ្នែកមួយឯហ្នឹង
ធ្លាក់មកដល់នេះកូនហែងនេះណាកូនហែងនេះអាមន់សម្លនេះណាអាពូចថោកនេះធ្វើអីក៏អត់បានដែរណាអាពូចថោកហ្នឹងធ្វើអីក៏អត់បានដែរថោកឲ្យសុទ្ធសម្រាមបាត់សង្គមឲ្យសុទ្ធហើយយកមកចេះធ្វើអីគេអួតគ្រាន់តែកូនចេះលួតឆាត់យងហ្នឹងនិយាយពីអួតអួតចៃម្រែអួតអត់មានចេះអីទេណាមិនត្រឹមតែប៉ុណ្ណឹងទៀតសោតណាកូនខ្លួនឯងបង្កើតនៅប៉ពួកក្រុមចោប្លន់ចោចម្រិតសັບសារពើគ្រូជោគជ័យណាអត់មានវិធីសាស្ត្រខ្លាចប្រជាពលរដ្ឋណាពលរដ្ឋហ្នឹងល្ងងឯងអញប្រាប់ប៉ាប៉ាពលរដ្ឋអញអញប្តឹងអាខ្នែកហ្នឹងអញប្តឹងទៅចុយម្រាយឲ្យត្បល់ចូលសរងកណ្ដួយម៉ែវាមីបុរានីហ្នឹងចូលប្រហោម៉ែវាបាត់ណាអញប្តឹងហើយតើមកអញប្តឹងដល់ណាអញប្តឹងដែរប្តឹងតុលាការនឹងអត់ឈ្នះអញប្តឹងទៅអង្គការសហជីវជាតិអញប្តឹងតាមរយៈអង្គការសេវកម្ពុជាអង្គការស្អីក៏អញប្តឹងដែរអញប្តឹងគ្រប់អង្គការទាំងអស់តើតាមានចំណាត់ការអញនាំគ្នាប្តឹងប្តឹងតើតាលួអលីយប្តឹងបងណាអញប្តឹងតាតកូលហើយណាអញអត់តែប្តឹងណាទេប្តឹងតកូលហើយនឹងមូលហេតុដើមគ្រឹះគឺតកូលហើយជាអ្នកបង្កើតប៉ពោះទៅហ្នឹងឥឡូវហ្នឹងណាចាជំរាបសួរបងលីសាវកចាជំរាបសួរណាអឺសមាទីនចាជំរាបសួរចាអញ្ចឹងឥឡូវហ្នឹងបើជាអត់មានចេញមុខក្បាលពីអ្នកឪកូនវានឹងចេញមកធ្វើដំណោះស្រាយទេគេឲ្យមីកពើកចាស់បងប្អូនវាមីហ៊ុនស៊ីណាតណោះចេញមកនិយាយធ្វើការរិះគន់គ្រូជោគជ័យអីជោគជាប់អីអស់ទាំងហ្នឹងអីធ្វើមកប្រតិកម្មអីឆិចមីកចាស់អញខ្ពើមុខថ្ងៃណាត្បល់ចូលប្រហោងក្តិតម៉ែថ្ងៃអើថ្ងៃវិញទៅមីចុយម្រាយអញខ្ពើថ្ងៃណាមីចាំអាចាស់ជាប់មីកចាស់ក្តិតយាមីកចាស់យាទាំងមុខដូចឆ្កែដាក់សេកន្ទួយម៉ែថ្ងៃអីថ្ងៃចេញមកប្រតិកម្មមីចោកចុយអីបជាពលរដ្ឋរងគ្រោះមករាប់ឆ្នាំមីចោកចុយអីទៅបើគ្រាប់កន្ទួយថ្ងៃមិនមែនថ្ងៃលឺចេញមកប្រតិកម្មមីហ៊ុនស៊ីណាតអញសួរថ្ងៃមើលមីកាចាស់ជាប់មីកាចាស់ភ្លើមីកាចាស់ល្ងីល្ងើមីកាចាស់ចូលស្នូតដីមានអាលាយខ្សលណាមានអាលុតធៀតមានអាលុតទាំងពូចណាថ្ងៃចេញមកនាំអញក្អៅកាហាយហើយបើថ្ងៃអត់ចេញបើថ្ងៃសងំមកជីវិតដូចសងំនៅក្នុងប្រហោងក្តិតម៉ែថ្ងៃមកគឺល្អណាស់មីចុយម្រែឯងហ្នឹងនិយាយមែនណាចាកណ្ដាលសមុទ្រចាស់ជំរាបសួរលោកពូអពិសម្រាប់ជំរាបសួរបងជំរាបសួរលោកពូចាចេញមកនាំតែក្អៅកាហាយទេព្រួយមីចៅកចុយឯងមិនចេះមកប្រតិកម្មប្រតិកម្មទេមីចៅកចុយឯងចូលចិត្តធ្វើខ្វាក់ធ្វើថ្លង់ដោយបងប្អូនថ្ងៃអញ្ចឹងកពូចថ្ងៃនឹងថោកចុយតាមរាយថោកឲ្យមីចៅកចុយណាថ្ងៃចេញមកទៅអីទៀតថ្ងៃល្មោះកទួយអីគេមករកចាញ់អីគេថ្ងៃយកអញចង់អញយករ៉េដាល់បុកតបុកក្តិតកែងពីក្តិតដាមាត់មែនណាណាមីកចាស់ចង់ធ្វើមែនមីកចាស់ចិត្តធွာទេថ្ងៃនោះបើចិត្តធွာមែនថ្ងៃធ្វើអញ្ចឹងទេមីកចាស់ថោកទៀតអញ្ចឹងនិយាយចេះថ្ងៃសំដៀលថ្ងៃមីកចាស់កើមីកចាស់ភ្លើមីកចាស់ភ្លាត់មីកចាស់មីកថ្ងៃអញជាថ្ងៃចុយម្រាយឡើយមីចុយម្រាយអញចង់ប្រាប់ថ្ងៃអញ្ចឹងថ្ងៃយល់ទេមីសភាងអស់សាច់ត្បល់តែក្នុងក្តិតម៉ែថ្ងៃវិញអស់កពូចថ្ងៃតកូលហ៊ុនហ្នឹងណាត្បល់តែប្រហោងក្តិតម៉ែថ្ងៃអស់វិញល្អហ្មងណាកុំចេញមកប្រតិកម្មរកកទួយម៉ែថ្ងៃអីរឿងដើរដល់ដំណាក់កាលនេះថ្ងៃទៅចេញមកប្រតិកម្មមកមីចោកចុយថ្ងៃរាល់ថ្ងៃថ្ងៃសង្កំនៅក្នុងកលៀតណាកលៀតផ្លោកប្តីថ្ងៃអាផ្លោកយាដើរអស់ដីហ្នឹងមែនណាមីថោកទៀតមកមីចោមកសៀតមយិតអន់នេះថ្ងៃនេះណាមីសម្ភងចារកម្មយួនអញជាថ្ងៃអត់ឲ្យខុសទេថ្ងៃគឺមីសម្ភងចារកម្មយួនប្រជាជនកពូចយួនកតបអប់កតិនណាដាក់ក្តិតធ្វើនុយសម្ភងប្រវត្តិសាស្ត្រពួកថ្ងៃនេះណាដាក់កដួយមកដល់បីអីគេបំផ្លាញជាតិមីកពូចចោលមកសៀតមកយិតថោកណាណាគេសិតតែបំពាក់មេដៃប្រជាជនយួនគោរពថ្ងៃដូចម៉ែឪទី2គេអញ្ចឹងណាមីចោលគេចុយមីចៅគេចុយមីចៅងាប់នឹងគេចុយគេបុកគេរុកវាសំហើយដល់អញជេងឯងកពូចងាយហ្នឹងណាកម្មពៀណាទោះបីមានលុយឯងឃើញហ៎ងាប់តែក្តោបុកឯងណាល្មោះពួកអីទេវតាពិតជាមានភ្នែកណាកពូចងាយបងប្អូនងាយស្រីស្រីទាំងកូនទាំងចៅទាំងកើតប្រាច់មកទាំងនៅកូនបាត់ហ្នឹងធំឡើងអត់តាន់ពេកអត់តាន់ទេល្មោះក៏ដូចដាររស់អះរស់ក្តោបុកឯងណាមកពីកពូចងាយវាសាងកម្មពៀអញ្ចឹងយល់អត់អត់មានអណាមួយមានគេឈ្មោះគេទៅជួយថ្លៃធ្នូឯងបើអត់មានលុយវិញណាសពឹងតាមចិញ្ចើមផ្លូវសុទ្ធសាតបងសពឹងសាធារណៈអាណត្តិបតីទៀតណាកពូចថ្ងៃនេះគឺកពូចឆ្កែបងប្រាប់ថ្ងៃច្បាស់ណានួនស្រីចេះជំរាបសួរចាជំរាបសួរនាងជំរាបសួរបងស្រីនេះសាចាអញ្ចឹងអញចង់ប្រាប់ថ្ងៃអញសរសើរណាអាកពូចថោកអាកពូចបោកពីអ្នកឲ្យកូនវានឹងអត់ចាញ់ទេលែងចាញ់ក្បាលហើយចាញ់ក្បាលមកឲ្យខ្លាច់គេសពងក្បាលនោះអាពូចថោកណាស់អើតព្រោះវោកវោកតែពីក្រោយខ្នងមកអាចោររលាយខ្សលងាប់ឯងតាំងងើបពីកាទីរួចអត់ទេរួចឆ្នាំ2024អត់ទេអាទេវតាប្រាមុខហាហើយអញដាក់តនីយតងាប់ចោលអញប្រាប់ឲ្យច្បាស់មួយឯងហើយនឹងអញឥឡូវនេះណាណា
ពាក្យបណ្ដឹងដូចខ្ញុំនិយាយប្រាប់បងប្អូនជាពលរដ្ឋចឹងបងប្អូនមេត្តាចូលរួម Like Page Follow Page ណា Agree TV ខ្ញុំឲ្យមកស្ដាប់មូលហេតុដែលបានខ្ញុំសរសើរវាមនុស្សវានេះណាហើយនឹងអ្នកថ្ងៃនេះផ្ដាំផ្ញើទៅអាហ៊ុនសែននិងអាអ្នករត់ចូលទាំងប្រមាណណាចាស្ដាប់តិចជូនមកមកសេនីខ្ញុំហៅមកមកសេនីទៅម្ដងទៅដល់សារខ្ញុំត្រឡប់ហើយទៅចឹងប្រមូលមកកាប់ទៅគឺសេនីឯងខ្ញុំដឹកគ្មានបញ្ហាអ្វីជាមួយគ្នាសោះកាប់ទៅស្រាប់តែចេញទៅដល់បង្កក់នឹងចេញទៅខាងក្រៅគឺវាយប្រហារពេលខ្ញុំចាប់ជុលថាអ្វីទៅដែលនៅពីក្រោយនៃការវាយប្រហារខ្ញុំគ្មានអ្វីក្រៅទៅពីការបំពុលដោយក្រុមរត់ចោលស្រុកឬថាក្រុមរត់ចោលគុកក្រុមអញនឹងវារត់ចោលគុកហើយក្រុមអញនឹងវារត់ចោលស្រុកហើយចោះកូនមីចោលគេបុករុកភ្នែកមកចំហៀងឯងហ្នឹងក្រុមអីដែរហាកូនមីអាលីខ្សលកូនហែងខំដឹកត្រាក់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 3 4យន្តហោះនោះអាសិតតែហែកណៈប្រតិភូកូនមីចោលកចុយដឹក3យន្តហោះទៅអូស្ត្រាលីមកវិញបោលក្បាលតាមយន្តហោះហេអាហ្នឹងក្រុមអីគេដែរហាក្រុមរត់ពុនមនុស្សរត់ចោលស្រុកអីអាចោលអំពះបាញ់អាទេវតាបារាភ្នែកមកចំហៀងទៀតអត់សល់ទីទៀតសំបីតែជីវិតក៏មិនសល់លាក់តាក់ហងណាអាចៅដកដង្ហើមដកចកាមន់ក្រុមហែងនេះក្រុមហែងនេះដឹកអ្នកអ្នកជួយដោមនុស្សទៅប្រទេសអូស្ត្រាលីម្ដង3យន្តហោះនេះហាដឹកយកទៅទម្លាក់ម្ដង3យន្តហោះមកវិញមួយយន្តហោះនេះហាអាថោកទៀតអាហ្នឹងក្រុមអីគេដែរហាអាចៅរាយអាចៅមសៀតអាមយិតធូថ្លៃអាចៅខួឆ្កែអញបើប្រៀបជាហែងវិញណាអញអត់ទិញយករ៉ែអាធនធានមនុស្សបែបហ្នឹងយល់ទេពីព្រោះអីមនុស្សដែលធ្លាប់ជាបចៅអញហើយណាអញអត់យកងាញ់យកហែងយកមកបៀតខ្លួនទៀតទេណាប៉ុន្តែមនុស្សហែងនេះមនុស្សថោកមនុស្សថោកមនុស្សវាអត់មានមនុស្សធនធានណាដែលគួរប្រើទៀតទេទៅឲ្យព្រួយអីមានតែធនធានអត់ចេះស្មែបងអើយមកអាចេះស្មែហ្នឹងវានិយាយអត់បានវាចេះអានដើនដើនវាចេះអត់ស្បាស់ចឹងវាអត់ចេះស្មែចឹងអញ្ចឹងត្រូវការទិញយកអាអ្នកដែលចេះខ្មែរយល់ទេត្រូវការទិញក្បាលខ្មែរដើម្បីឲ្យគេយកទៅព្រុសខំខ្មែរដូចគ្នាចឹងហ៎ណាឌូម៉ាកងក្លងវាកងក្លងប៊ឺប៊ឺហ៎អើឌូម៉ាសឹងអញនៅអញលើកដៃអញលើកជើងឌូម៉ាកូនមីចៅធ្វើដេតអញធ្វើសណាអើប្រពន្ធខ្ញុំប្រពន្ធខ្ញុំមានប្តីបាយបងអើយប្តីទី1ធ្វើដេតប្តីទី2ធ្វើសអូប្តីទី3នោះធ្វើកុយណាប៊ុនរ៉ានីនឹងគឺមានប្តី3គាត់ប្រាប់ស្ដាប់ហ៊ុនសែនបានដែលគាត់និយាយណាអើប្រពន្ធខ្ញុំប៊ុនរ៉ានីនឹងមានផដៃបៃណាអើបងប្អូនជនរួមចេតស្ដាប់ឲ្យតោនបងអើយចាអើជនទី1ដែលជាផដៃប្រពន្ធខ្ញុំប៊ុនរ៉ានីនឹងឈ្មោះអាឡៃដុកធអានឹងធ្វើដេតហូតអាមួយទេឈ្មោះអាអំលឹមហែនឈ្មោះអាធ្វើសអាធ្វើសអានឹងចំណែកទី3ហ្នឹងឈ្មោះអាមុខងួសឈ្មោះអាហ៊ុនសែនអាភ្នែក1អាភ្នែក1គេចេចង់ចេតរយហើយបងប្អូនអើយចង់អាចេតរយហើយរងថ្ងៃអានខំពួកវាចេអានន្ទធំអត់ចង់បានចង់វាយវាឲ្យចេតលងចេតលងអងហេតុប៉ាត់បងអើយឈ្មោះខ្ញុំឈ្មោះអាធើគួយចាឈ្មោះអាធើគួយភ្នែក1ឌូម៉ែហ៎គេសារត់ចោលគុកហើយហែងនឹងអាជាប់គុកអាបាត់គុកអាយកគុកធ្វើទៀះនៅអត់មានអភិវឌ្ឍអីទេអភិវឌ្ឍបរិយតែគុកទុកដាក់អ្នកទោសស្នេហាជាតិណាក៏ដួយម៉ែឯងក៏មិនចោលមកសៀតឯងហ្នឹងវាសំរុំហើយហែងបាក់ដៃអញ្ជើញមកឆ្កែព្រុសរបស់ហែងទាំងប្រមាណហ្នឹងណាប្រមាណ100ក្បាលហើយទិញបានប្រមាណ100ក្បាលឲ្យហក់ជើងដាប់មកណាណាទិញបានសិតតែពួកអាលំដាប់ធូថ្លៃនិយាយតាមត្រង់ណានិយាយតាមត្រង់គឺសិតតែបែបហ្នឹងយល់ទេណាស្អីគេណាតិចទៀតចាំខ្ញុំនិយាយរឿងកំ pl ាយមួយឲ្យបងប្អូនសាច់សើចនៅចុងកាលឡាយចាឥឡូវខ្ញុំគ្រាន់តែថាចង់សរសើរពីអាដៃចោល
ដែលវាធ្វើបានបែបប្រថាអឺអ្នកដែលជេរវាទាំងប្រព័ន្ធវិញទិញយកអ្នកជេរវានឹងយកទៅដើម្បីគេឲ្យគេព្រោះអោបវាពួកអីវាតាំងខ្លួនឯងវាដែរតាំងខ្លួនជាសម្ដេចនាយករដ្ឋមន្ត្រីឬចោជាថ្នាក់ដឹកនាំគេនេះវាតាំងខ្លួនឯងដូចជាសັດឆ្កែបងប្អូនដែលឃើញឆ្កែដែលគេយកស្បែកជុំໄວកណ្ដាលក្បាលផុសហើយគេស្រែកងើងើទៅឲ្យគេយកដៃយកមកអែលេណាអាសែនអញ្ចឹងណាអាសែនកពុជវានឹងអញ្ចឹងទាំងអស់កពុជវាតកូលហ៊ុននឹងគឺសិនអញ្ចឹងទាំងអស់ណាខ្ញុំប្រាប់បងប្អូនអាហ្នឹងគឺបែបហ្នឹងចាអឺមរតកខ្មែរចាស់ជំរាបសួរជំរាបសួរបងហ្នឹងហើយបងចង់អឺធ្វើគួយអឺបងអានធ្វើនំធ្វើនំដូណាត់ទៅបងអានបាត់ធ្វើគួយទេធ្វើគួយបាក់បងអើយធ្វើគួយកាត់ដៃកាត់ជើងកុំធ្វើគួយចាអញ្ចឹងរងឲ្យវាគ្រាន់តែជាសัตว์សំណាក់មួយក្បាលដូចជារូបភាពគេកាត់តអញ្ចឹងណាសំបីតាមនុស្សសាមញ្ញដែលជាក្បាលវាវាត្រូវទិញក្បាលហ្នឹងឲ្យលុយគេទៀតបងប្អូនគិតមើលមើលហាគិតមើលមើលហាហើយក៏សុំផ្ដាំផ្ញើទៅណាផ្ដាំផ្ញើទៅអ្នកដែលរត់ចូលទាំងប្រមាណណាជូនពរសុខសบายឲ្យបានយូរបំផុតណាសុខសบายឲ្យយូរបំផុតណាហើយដេករស់នៅលើកំណត់លុយហ្នឹងឲ្យបានសុខស្រួលបំផុតប្រយ័ត្ននៅសុខសុខគេតបាញ់ងាប់នេះនិយាយរកបាញ់ងាប់ហ្នឹងទៀតណាស្ងាត់ឲ្យឈឹងដូចចោលលុយសេះឃើញទេសាច់រឿងគេបាត់គូស្អាតណាណាចាប់ធំឃាតកោបាញ់សម្រាប់ខ្លួនដែរហើយទៅរកអនាឃាតកោទៅរកមកពីណារកពីណាចាញ់ទៀតត្រូវចាំទុកដូចខ្ញុំនិយាយហើយនិយាយទៀតឃាតកោមិនថាបាញ់អ្នកស្នេហាជាតិមិនថាបាញ់អ្នកដែលគ្រប់គ្រងនៅគេហៅថាមានទំនួលគ្រប់គ្រងលើកស្ទួយវិស័យសិល្បៈវប្បធម៌ខ្មែរណាបាទត្រកូលហ៊ុនអត់នៅពីក្រោយខ្នងអត់កាមេរ៉ាក៏មើលក៏រោចៅមុខឃាតកោឃើញដែររោចៅឃើញដែរតែបើអាចត្រកូលឃាតកោមេឃាតកម្មនឹងនៅពីក្រោយខ្នងហើយអំបាច់រោទេអំបាច់រោទេវាមិនដែលចៅចាប់រំលោភអត់កាមេរ៉ាអូសតាមព្រៃនៅរោមុខឃាតកោឃើញអាបាច់ងាប់កដាលទីក្រុងនៅក្នុងស្តាម៉ាត់រោអត់ឃើញគិតមើលមើលវាជារឿងមួយដែលអស្ចារ្យណាស្រុកខ្មែរអាចធ្វើបានចាអ្នកណាធ្វើមិនបានស្រុកស្មែធ្វើបានបងអើយឌូម៉ែហ៎អើសុកស្មែមានយូនចង់ហើយណាណាអញ្ចឹងខ្ញុំចង់ប្រាប់បន្តិចប្រយ័ត្នងាប់ដូចខ្មោចឆ្កែណាបោលក្បាលមកក្រៅប្រទេសតន់តន់បោលអត់តន់ប្រយ័ត្នងាប់បាត់ងាប់ស្អុយសាក់សាប់នៅប្រទេសកម្ពុជាណាអ្នកដែលរត់ចូលហើយខ្ញុំចង់ជម្រាបបងប្អូនបន្តិចណាណាចន្ទេចំណុចនេះខ្ញុំយល់ហើយខ្ញុំក៏មិនប្រកាន់ខឹងជាមួយអសនីយ៍ឯងដែរណាបត់គេបៀមព្រះមកស្បាត់ក៏អត់ជឿតែបើបត់អញណាបត់អញណាគោះខ្មោចម៉ែឪឯងមកទៀតក៏អញអត់ជឿតែឯងអត់គុំគេដែរចុយម្រាយពូចអាចារ្យមសៀតឯងនេះគុំគេអាក្រក់ណាស់ចឹងមិនមែនគេរិះគន់បែបប្រាភាសាគេហៅថាក្រមសិលធម៌ហើយហើយនៅចាប់គេដាក់គុកគេចោតគេពីបាត់ក្បត់ជាតិទេណាដោយលោកកាមសរាយហ្នឹងហើយដោះលែងគេនៅហាដោយកងសរនហ្នឹងហើយដោះលែងគេនៅដោយលោកថេធីឡែនហ្នឹងហើយដោះលែងគេនៅណាកញ្ញាស៊ីធអ្នកនាងសេងធីរីណាអ្នកទោសមនសការដតីទៀតនិងអ្នករងគ្រោះដោយការប្លន់ដីធ្លីណាដែលគ្មានកំហុសនោះតាមចាប់គ្នាប្រផាត់ប្រភិញទាំងគ្នាជាប់គុកជាប់ច្បាប់នោះណាកូននោះស្រែកអាយាយអាយាយរបាយរទៅដោះគោស៊ីគ្មាននោះអញនៅចាំសម្ដីហើយពូនពេលបោះឆ្នោតគោរពសិទ្ធិកុមារគោរពសិទ្ធិកុមារកូនមីចៅកចុយអីគេហាកូនមីសផាំងយួនណាគោរពសិទ្ធិកុមារហ្នឹងហើយគោរពសិទ្ធិកុមារចាប់មកឲ្យគេដាក់គុកអស់ទុកឲ្យកូនអត់សងវែកណាអាត្រាក់អាត្រាំហ្នឹងណាអញសួរឲ្យមើលជំរាបសួរបងធីតាចាជំរាបសួរបងណាបេនសូចាជំរាបសួរអឺសម្ដេចដេជោឆ្កែយួនចាជំរាបសួរចាជំរាបសួរណាស្អីគេឆាយអង្គចាជំរាបសួរបងជំរាបសួរអញ្ចឹងហ្នឹងហើយហ្នឹងហើយយុទ្ធសាស្ត្ររបស់យុទ្ធសាស្ត្រឈ្នះឈ្នះណាយុទ្ធសាស្ត្រឈ្នះឈ្នះរបស់អាដាចៅណាចឹងប្រទេសនេះជាប្រទេសរបស់ខ្លួនហើយស្ដីឯងទៅជាគ្មានសាលាការក៏រឿងក្រៃក្រាមអីនៅតុលាការទេអាចារ្យផ្ទះបាញ់អញឃើញចាប់គេវាយសិតដាក់មកធ្វើដូចមនុស្សដូចមើលឃាតករចឹងការចាប់លោកមុំអសនីនិយាយមែនណានិយាយមែនដូចចាប់ឃាតករដែលដូចថាណែ
កូនហែងអាជួបខំហើយនឹងអាជួបសម្លាប់នេះណាអាជួបខំនឹងអាតពេចអាគ្នីនឹងណាណាអាហ៊ុនមនីនឹងអាណាអាជួបខំអួយអាជួបសម្លាប់ណាអាខ្នែតហើយយល់ទេណាបាញ់សម្លាប់អ្នកស្នេហាជាតិណាគ្មានការអន្តរាគមនឹងចាប់អូសក្បាលកូនដែរយល់ទៅផងណាយល់ទេគ្មានផងណាប៉ុន្តែសម្រាប់អ្នកទោសមនសិការចាប់ដូចសត្វដូចធៀបសត្វដបៃខ្នោះធោះដូចអ៊ុក្រិតតជនធ្ងន់ធ្ងរណាស់ចឹងមកអចុយមរាយអញចង់ប្រាប់បែបអញ្ចឹងណាទៅទៅខ្ញុំទៅសើណាខ្ញុំទៅសើណាសើអ្នកដែលរត់ចូលហើយទៅសើអ្នកដែលទទួលហ្នឹងខ្ញុំទៅសើខ្ញុំទៅសើទាំងអស់ប៉ុន្តែចំណុចមួយបងប្អូនខ្ញុំចង់លើកពីហេតុផលបន្តិចដោយលោកមុំអសនីនេះអានឹងខ្ញុំទទួលស្គាល់ណាខាងគណៈបពប្រឆាំងគឺគាត់បានជ្រុំជ្រែងព្រោះខ្ញុំមើលវីដេអូឡាយរបស់គាត់ណាបានជ្រុំជ្រែងលើកស្ទួយ